No comment. Yeah, no comment, but please, for picture. For picture, sir. ចឹងបានជជែកគ្នាអំពីបញ្ហាសុខភាពរបស់ឯកឧត្តមសខាតើតើគាត់មានសុខភាពយ៉ាងម៉េចហើយគាត់ត្រូវការបន្តការព្យាបាលយ៉ាងម៉េចហ្នឹងគឺគាត់បានផ្លាស់ប្ដូរយោបល់គ្នាសម្ដែងមនោសញ្ចេតនាជាមួយគ្នាហើយក៏បានជជែកគ្នាអំពីបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជារួមគ្នាកសាងប្រជាធិបតេយ្យទៅមុខទៀត So we look forward to and urge the government to resolve your case promptly and fairly. Thank you. Thank you so much. Yes. Thank you. Thank you. Thank you. Excuse me.